ជាកិច្ចចាប់ផ្ដើមអ្នកស្រីស៊ូបច្ចិន្តានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់សកម្មជននានាថាកិច្ចប្រជុំរវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនគួរផ្ដោតផងដែរលើបញ្ហាសិទ្ធិមនុស្សសកម្មជនឯករាជ្យក្នុងទីក្រុងហុងកុងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ6ឆ្នាំបាតុកម្មហិង្សាក្នុងប្រទេសវៀតណាមជំវិញសំណើច្បាប់តំបន់សេដ្ឋកិច្ចពិសេសនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីគណៈបកប្រជាជនកម្ពុជានិងបើកធ្វើយុទ្ធនាការឃោសនាបោះឆ្នោតក្នុងថ្ងៃខួបកំណើតគណៈបករបស់ខ្លួនលោកអែមសវណ្ណារាអ្នកវិភាគសង្គមមួយរូបបានថ្លែងថាកម្ពុជាការរៀបចំការបោះឆ្នោតនេះវាមានការខ្វះខាតនៃការគ្រប់គ្រងពីប្រទេសអន្តរជាតិដែលប្រទេសអន្តរជាតិទាមទារឲ្យកម្ពុជានឹងរៀបចំឲ្យគណៈបកប្រជាជាតិក្រៅពីនេះសេចក្តីរាយការណ៍មួយទៀតអំពីក្រសួងមហាផ្ទៃបានការពារប្រកាសចេញថ្មីដែលរងការរិះគន់ពីអ្នកប្រើប្រាស់អ៊ីនធឺណិតបន្ទាប់ពីសេចក្តីរាយការណ៍ទាំងនេះយើងខ្ញុំមានកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីសិទ្ធិនិងកាតព្វកិច្ចអ្នកបោះឆ្នោតកម្ពុជាសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងកម្មវិធី Hello VOA ក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូពេជ្រចិន្តាចាសសូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកស្រីមូរីវ៉ាន់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនគ្រប់គ្រងលើរដ្ឋាភិបាលផ្ដាច់ការមួយដែលគេស្គាល់ជាទូទៅថាជារបបដឹកនាំរំលោភសិទ្ធិមនុស្សដ៏អាក្រក់បំផុតមួយនៅលើពិភពលោកប៉ុន្តែស្របពេលដែលមេដឹកនាំកូរ៉េខាងជើងវ័យក្មេងរូបនេះលេចមុខមាត់នៅលើឆាកអន្តរជាតិនៅមុនជំនួបជាប្រវត្តិសាស្ត្ររបស់លោកជាមួយនឹងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំចូលមកដល់នៅថ្ងៃអង្គារស្អែកនេះគេឃើញមានការពិភាក្សាតិចតួចប៉ុណ្ណោះអំពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងនៅក្នុងរយៈពេលប្រមាណសប្តាហ៍មុនពេលកិច្ចប្រជុំនៅក្នុងប្រទេសសង្ហបារីចូលមកដល់លោកត្រាំបានសរសើរលោកគីមចុងអ៊ុនថាជាមនុស្សពោពេញដោយកិត្តិយសនិងមានការបើកចំហដែលនេះមានលក្ខណៈផ្ទុយស្រឡះពីការដែលលោកហៅលោកគីមចុងអ៊ុនថាអាលអិតកូរ៉ូកែតកាលពីប្រមាណខែមុនគេនៅមិនទាន់ដឹងច្បាស់ទេថាតើជំនួបរវាងលោកត្រាំនិងលោកគីមចុងអ៊ុននឹងផ្តោតលើបញ្ហាសិទ្ធិមនុស្សដែរឬយ៉ាងណានោះមុនពេលចាកចេញទៅកាន់ប្រទេសសង្ហបុរីលោកត្រាំត្រូវបានគេចោទសួរថាតើលោកនឹងលើកឡើងពីបញ្ហាជំរងគុកដ៏ខូចខើនៅក្នុងប្រទេសកូរ៉េខាងជើងឬក៏អត់នៅក្នុងជំនួបនោះគេជឿថាមន្ត្រីការទូតអាមេរិកនឹងផ្តោតជាចម្បងលើកិច្ចព្រមព្រៀងមួយដើម្បីលុបចោលកម្មវិធីនុយក្លេអ៊ែរនិងគ្រាប់ផ្លោងមីស៊ីលរបស់ប្រទេសកូរ៉េខាងជើងក៏ប៉ុន្តែសកម្មជនភាគច្រើនបាននិយាយថាបញ្ហានុយក្លេអ៊ែរមិនគួរលើកឡើងដោយបង្កិតអំពីបញ្ហាសិទ្ធិមនុស្សនោះទេសកម្មជនឯករាជ្យលេចធ្លោម្នាក់នៅក្នុងទីក្រុងហុងកុងត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារ6ឆ្នាំក្រោមបទចោទពាក់ព័ន្ធនឹងការតវ៉ាហិង្សានៅតាមផ្លូវកាលពីឆ្នាំ2016លោក Edward Liang ដែលត្រូវបានកាត់ទោសក្រោមបទចោទធ្វើកុប្បកម្មនេះបានជាប់ឃុំឃាំងរួចទៅហើយក្រោមបទចោទដាច់នៅឡែកមួយទៀតដែលបានចោទលោកថាបានវាយប្រហារទៅលើប៉ូលីសនៅអំឡុងពេលធ្វើកុប្បកម្មកាលពីខែកុម្ភៈឆ្នាំ2016នៅក្នុងសង្កាត់ម៉ុងកូដែលជាតំបន់ប្រជាកម្មដ៏មមាញឹកមួយនៅក្នុងទីក្រុងហុងកុងក្រុមបាតកោបានចោទដុំថ្មលើក្រុមមន្ត្រីប៉ូលីសនិងបានដុតកំប៉ុងដើម្បីតវ៉ាប្រឆាំងនឹងការរឹតបន្តឹងរបស់ចិនទៅលើស្វ័យភាពរបស់ទីក្រុងហុងកុងជនជាប់ចោទ2នាក់ទៀតដែលចូលរួមធ្វើកុប្បកម្មជាមួយលោកលៀងក៏ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារពី3ឆ្នាំកន្លះទៅ7ឆ្នាំផងដែរក្រោមបទចោទពាក់ព័ន្ធនឹងកុប្បកម្មនៅក្នុងសង្កាត់ម៉ុងកូនេះលោកលៀងវ័យ27ឆ្នាំរូបនេះបានក្លាយទៅជាអ្នកដឹកនាំចលនាឯករាជ្យដឹកនាំដោយក្រុមយុវជននៅក្នុងទីក្រុងហុងកុងបន្ទាប់ពីការធ្វើបដិវត្តន៍ក្រោមឆ័ត្រដ៏ធំមួយគាំទ្រលទ្ធិប្រជាធិបតេយ្យកាលពីឆ្នាំ2014ទាមទារឲ្យមានការបោះឆ្នោតដោយសេរីលោកលៀងបានចូលឈ្មោះបោះឆ្នោតក្នុងសភាកាលពីឆ្នាំ2016ប៉ុន្តែក្រោយមកត្រូវបានអាជ្ញាធរហាមឃាត់មិនឲ្យលោកចូលធ្វើការក្នុងការិយាល័យប្រតិជនបានគ្រប់គ្រងទីក្រុងហុងកុងឡើងវិញពីចក្រភពអង់គ្លេសក្នុងឆ្នាំ1997ហុងកុងត្រូវបានបង្កើតឡើងជាប្រទេសមួយមានប្រព័ន្ធគ្រប់គ្រងពីរដែលផ្ដល់សេរីភាពគ្រប់គ្រាន់ដល់ទីក្រុងនេះប៉ុន្តែរដ្ឋាភិបាលក្រុងប៉េកាំងនាពេលថ្មីៗនេះបានរឹតបន្តឹងលើស្វ័យភាពរបស់ទីក្រុងនេះដែលការនេះបានបង្កឲ្យមានចលនាឯករាជ្យគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យដឹកនាំដោយក្រុមនិស្សិតធ្វើការតវ៉ាប្រឆាំងនឹងការរឹតបន្តឹងនេះមនុស្សជា
ាង100នាក់ត្រូវបានចាប់ខ្លួននៅក្នុងប្រទេសវៀតណាមបន្ទាប់ពីមានបាតុកម្មហិង្សាជាច្រើនបានកើតឡើងជុំវិញសំណើច្បាប់ស្ដីពីតំបន់សេដ្ឋកិច្ចពិសេសដែលធ្វើឲ្យប្រជាពលរដ្ឋជាច្រើនបារម្ភថានឹងផ្ដល់អត្ថប្រយោជន៍មិនស្មើភាពគ្នាទៅខាងភាគីក្រុមហ៊ុនចិនក្រុមបាតុករបានគប់ដុំថ្មនិងក្របបាយកែច្នៃប្រាសាងទៅលើទីស្នាក់ការរដ្ឋាភិបាលក្នុងខេត្តមិនធួនទីភ្នាក់ងារសារព័ត៌មានរដ្ឋវៀតណាម VN Express បានរាយការណ៍ថាមនុស្ស102នាក់ត្រូវបានចាប់ខ្លួនហើយប៉ូលីសរាប់សិបនាក់បានរងរបួសនៅអំឡុងពេលប៉ះទង្គិចគ្នាជាមួយក្រុមបាតុករទាំងនេះសារព័ត៌មាន VN Express បានរាយការណ៍ថាអគាររដ្ឋាភិបាលត្រូវបានបំផ្លាញបាតុកម្មផ្សេងទៀតក៏បានធ្វើឡើងនៅតាមទីក្រុងនានាក្នុងប្រទេសវៀតណាមផងដែររួមទាំងទីក្រុងហូជីមិញនិងទីក្រុងហាណូយសំណើច្បាប់នេះនឹងអនុញ្ញាតឲ្យជនបរទេសអាចជួលទីតាំងនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសទាំង3រហូតដល់ទៅ99ឆ្នាំកំហឹងរបស់ប្រជាពលរដ្ឋវៀតណាមជុំវិញសំណើច្បាប់នេះបានជំរុញឲ្យសភាពន្យារពេលធ្វើការអនុម័តចុងក្រោយលើសំណើច្បាប់នេះរហូតដល់ចុងឆ្នាំប្រទេសវៀតណាមគឺជាប្រទេសមួយក្នុងចំណោមប្រទេសជាច្រើននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកបានចូលរួមតវ៉ានៅក្នុងចំនួនទៀមទាត់ដែនអធិបតេយ្យភាពនៅសមុទ្រចិនខាងត្បូងជាមួយរដ្ឋាភិបាលក្រុងប៉េកាំងប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានរិះគន់បន្ថែមទៀតនៅលើ Twitter ទៅលើដៃគូពាណិជ្ជកម្មរបស់សហរដ្ឋអាមេរិកនានានៅថ្ងៃច័ន្ទនេះដែលក្នុងនោះមានទាំងសម្ព័ន្ធមិត្តនៅទ្វីបអឺរ៉ុបនិងប្រទេសកាណាដាផងដែរការរិះគន់នេះគឺជាការបន្ថែមទៅលើការប្រកាសរបស់លោកដែលថាសហរដ្ឋអាមេរិកនឹងមិនអត់ធ្មត់ចំពោះអ្វីដែលលោកហៅថាការបំពានផ្នែកពាណិជ្ជកម្មនោះទេលោក Trump បាននិយាយថាសំទោសសហរដ្ឋអាមេរិកមិនអាចអនុញ្ញាតឲ្យសម្ព័ន្ធមិត្តរបស់ខ្លួនឬក៏សត្រូវណាមួយគេចំណេញពីលើផ្នែកពាណិជ្ជកម្មជាបន្តទៀតនោះទេយើងត្រូវតែផ្ដល់អតិភិបដំបូងដល់អ្នកធ្វើការដែលជាពលរដ្ឋអាមេរិកាំងនេះគឺជាផ្នែកមួយនៃសារជាច្រើននៅក្នុងសារទាំងនោះដែលលោកត្រាំបានអះអាងថាសហរដ្ឋអាមេរិកចំណាយថវិកាស្ទើរតែថវិកាទាំងអស់របស់អង្គការអូតង់ចំណាយឯប្រទេសជាសមាជិកដទៃទៀតរបស់អង្គការនេះគេចំណេញផ្នែកពាណិជ្ជកម្មពីលើសហរដ្ឋអាមេរិកជាទូទៅសមាជិកអង្គការអូតង់រួមចំណែកថវិកាដោយផ្ទាល់ផ្អែកលើទិន្នផលសេដ្ឋកិច្ចរបស់ពួកគេហើយដោយសារតែសហរដ្ឋអាមេរិកជាប្រទេសសេដ្ឋកិច្ចធំជាងគេបំផុតនៅលើពិភពលោកនោះសហរដ្ឋអាមេរិកបានរួមចំណែកថវិកាច្រើនជាងប្រទេសណាណាទាំងអស់ប្រេសិតរបស់សហរដ្ឋអាមេរិកនិងកូរ៉េខាងជើងបានជួបប្រជុំគ្នាដើម្បីរៀបចំឲ្យបានរួចរាល់នៅនាទីចុងក្រោយមុននឹងជំនួបកំពូលជាប្រវត្តិសាស្ត្រនៅថ្ងៃអង្គារស្អែកនេះរវាងលោកប្រធានាធិបតី Donald Trump និងមេដឹកនាំកូរ៉េខាងជើងលោក Kim Jong-un នៅក្នុងប្រទេសសិង្ហបុរីអ្នកនាំពាក្យសេដ្ឋវិមានលោកស្រី Sarah Huckabee Sanders បានប្រាប់ក្រុមអ្នកសារព័ត៌មានថាលោកសាំង Kim អ្នកការទូតជើងចាស់បានដឹកនាំប្រតិភូសហរដ្ឋអាមេរិកចូលរួមនៅក្នុងកិច្ចប្រជុំក្រុមការងារនៅថ្ងៃច័ន្ទនេះនៅក្នុងសណ្ឋាគារ Ritz-Carlton ចំណែកឯភាគីកូរ៉េខាងជើងវិញដឹកនាំដោយអនុរដ្ឋមន្ត្រីការបរទេសលោក Cho Sun-hui នៅក្នុងកិច្ចប្រជុំនៅថ្ងៃច័ន្ទនេះគឺដើម្បីបំពេញចន្លោះប្រហោងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងជុំវិញការទាមទារឲ្យកូរ៉េខាងជើងបោះបង់ចោលអាវុធនុយក្លេអ៊ែររបស់ខ្លួនលោកប្រធានាធិបតីត្រាំបានបង្ហាញពីជំនឿជឿជាក់ចំពោះជំនួបកម្ពុជានេះនៅពេលដែលលោកបានទៅដល់ប្រទេសសិង្ហបុរីកាលពីថ្ងៃអាទិត្យម្សិលមិញលោកត្រាំបានថ្លែងទៅកាន់ក្រុមអ្នកសារព័ត៌មានបន្ទាប់ពីលោកដើរចុះពីយន្តហោះ Air Force One ថាលោកមានអារម្មណ៍ល្អចំពោះជំនួបកម្ពុជានៅថ្ងៃអង្គារស្អែកនេះរដ្ឋាភិបាលសហរដ្ឋអាមេរិកបានប្រកាសនៅក្នុងសប្តាហ៍នេះថានឹងបើកស្ថានទូតអាមេរិកថ្មីនៅក្នុងទីក្រុងតៃប៉ែកោះតៃវ៉ាន់ដែលការនេះបង្ហាញពីទំនាក់ទំនងដ៏រឹងមាំរវាងរដ្ឋាភិបាលទាំងពីរបើទោះបីជាមានសម្ពាធពីរដ្ឋាភិបាលក្រុងប៉េកាំងយ៉ាងណាក៏ដោយនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីគណៈបកប្រជាជនកម្ពុជានឹងបើកធ្វើយុទ្ធនាការឃោសនាបោះឆ្នោតក្នុងថ្ងៃខួបកំណើតគណៈបករបស់ខ្លួនក្រសួងមហាផ្ទៃបានការពារប្រកាសចេញថ្មីដែលរងការរិះគន់ពីអ្នកប្រើប្រាស់អ៊ីនធឺណិតហើយនឹងកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីសិទ្ធិនិងកាតព្វកិច្ចអ្នកបោះឆ្នោតកម្ពុជាដូច្នេះបើសិនជាលោកអ្នកនាងចង់ចូលរួមសួរសំណួរនៅក្នុងកម្មវិធី Hello VOA នេះសូមទូរស័ព្ទមកគៀងខ្ញុំលេខ012-51-5194ហើយលោកអ្នកនាងក៏អាចសរសេរសំណួររបស់លោកអ្នកនាងនៅលើទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរប
អស់លោកអ្នកនាងកំពុងតែស្ដាប់និងទស្សនាការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington គណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកនេះនឹងបើកយុទ្ធនាការឃោសនារកសម្លេងឆ្នោតចំថ្ងៃកំណត់គណៈបកក្នុងអំឡុងយុទ្ធនាការឃោសនាស្វែងរកការគាំទ្រសម្រាប់តំណាងរាស្ត្រនៅអាណត្តិសភាទី6នេះដែលមានគណៈបកនយោបាយចំនួន20ចូលរួមដោយគ្មានគណៈបកសង្គ្រោះជាតិដែលបង្កើតឡើងដោយលោកកឹមសុខានិងលោកសំរងស៊ីព្រោះគណៈបកចំទាស់ដ៏ធំនេះត្រូវបានតុលាការរំលាយចោលកាលពីឆ្នាំមុនលោកហុលរស្មីនៃ VOA ជួនសក្តិរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាប់ផ្ដើមការឃោសនាគោលនយោបាយគណៈបកសម្រាប់ការបោះឆ្នោតនៅចំថ្ងៃប្រពៃពិធីខួបកំណើតបកខ្លួននៅថ្ងៃទី7ខែកក្កដាខាងមុខនេះបើយោងតាមលិខិតរបស់ខុទ្ទកាល័យគណៈបកកណ្ដាលអំណាចដែល VOA បានទទួលលិខិតរបស់លោកម៉មសេរិនប្រធានខុទ្ទកាល័យបកប្រជាជនចុះថ្ងៃទី4ខែមិថុនាឆ្នាំ2018បានបញ្ជាក់ឲ្យដឹងតាមនៃដើមថាខុទ្ទកាល័យគណៈកម្មាធិការកណ្ដាលសូមរំលឹកជូនឯកឧត្តមប្រធានគណៈកម្មាធិការគណៈបករាជធានីខេត្តមេតាជ្រាបថាការរៀបចំចាត់តាំងពិធីរំលឹកខួបកំណើតគណៈបកលើកទី67ឆ្នាំនេះត្រូវធ្វើគួបជាមួយនឹងការបើកយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលត្រូវចំថ្ងៃសៅរ៍ទី7កក្កដាឆ្នាំ2018លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាមានប្រសាសន៍ប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាគណៈបកកណ្ដាលអំណាចបានធ្វើការសម្រេចចិត្តត្រឹមត្រូវសម្រាប់ការបើកយុទ្ធនាការនៅចំថ្ងៃប្រពៃខួបនៃការបង្កើតបកប្រជាជនកម្ពុជាលោកថាគណៈបកអាចសន្សំប្រាក់បានច្រើនហើយការធ្វើបែបនេះវាស្របតាមស្ថានភាពសង្គមកម្ពុជាខ្ញុំយល់ថាប្រធានដឹកនាំគណៈបកសុទ្ធតែមានប្រាជ្ញាឈ្លាសវៃមានឧត្តមគតិដតដងឧត្តមចំពោះប្រទេសជាតិនិងប្រជាជនហើយក៏ជាបញ្ហាមួយបញ្ជាក់ថាការដាក់នេះវាស្របតាមសភាពការជាក់ស្ដែងបាទតែអានេះខ្ញុំនិយាយទៅថាខ្ញុំជាអ្នកនាំពាក្យគណៈបកប្រជាជនចេះតែគ្រប់គ្រងគណៈបកប្រជាជនអានឹងជាការពិតហើយក៏ប៉ុន្តែខ្ញុំយល់ថាបងប្អូនមួយចំនួនជាពិសេសប្រព័ន្ធផ្សព្វផ្សាយបរទេសនិយាយភាសាខ្មែរដូចជាមិនសូវមានទស្សនៈដូចខ្ញុំទេបាទគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោជបបានប្រកាសឲ្យដឹងកាលពីថ្ងៃទី31ខែឧសភាថាការឃោសនារបស់គណៈបកនយោបាយដើម្បីប្រកួតប្រជែងយកសម្លេងឆ្នោតក្នុងការបោះឆ្នោតថ្ងៃទី29ខែកក្កដាខាងមុខនឹងចាប់ផ្ដើមពីថ្ងៃទី7ដល់ថ្ងៃទី27ខែកក្កដាឆ្នាំ2018មានគណៈបកនយោបាយចំនួន20នឹងចូលរួមការបោះឆ្នោតជាតិខែកក្កដាឆ្នាំ2018ខាងមុខនេះដែលច្រើនជាងអាណត្តិមុននៅក្នុងការបោះឆ្នោតអាណត្តិទី5ឆ្នាំ2013មានគណៈបកតែ8ប៉ុណ្ណោះបានចូលរួមការប្រកួតប្រជែងក្នុងការបោះឆ្នោតសភាអាណត្តិទី6នេះគណៈបកប្រឆាំងធំមួយគឺគណៈបកសង្គ្រោះជាតិត្រូវបានគេផាត់ចេញពីបញ្ជីឈ្មោះបោះឆ្នោតដោយសារតែគណៈបកដែលបង្កើតដោយលោកកឹមសុខាដែលពេលនេះកំពុងជាប់ឃុំនឹងលោកសំរងស៊ីដែលពេលនេះកំពុងរស់នៅនិរទេសខ្លួនឯងឯក្រៅប្រទេសនេះត្រូវបានរំលាយចោលកាលពីឆ្នាំមុនក្នុងសំណុំរឿងក្បត់ជាតិរបស់លោកកឹមសុខាដែលត្រូវបានអាជ្ញាធររដ្ឋាភិបាលកម្ពុជាចោទថាបានខុបខិតជាមួយសហរដ្ឋអាមេរិកប្រុងប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាទាំងអាមេរិកនិងលោកកឹមសុខាបានច្រានចោលការចោទប្រកាន់នេះនៅមុនការឃោសនារកសម្លេងឆ្នោតមកដល់នោះក្រុមមេដឹកនាំនិងមន្ត្រីគណៈបកសង្គ្រោះជាតិបានអំពាវនាវពីក្រៅប្រទេសឲ្យពលរដ្ឋពហិការការបោះឆ្នោតដោយបានទាមទារឲ្យពលរដ្ឋដែលគាំទ្របកប្រឆាំងនៅតែផ្ទះដើម្បីឈ្នះឯងលើកពីការអំពាវនាវរបស់បកប្រឆាំងសហគមន៍ប្រជាធិបតេយ្យជាច្រើនមានដូចជាសហរដ្ឋអាមេរិកនិងអឺរ៉ុបបានបង្ហាញការបារម្ភពីភាពស្របច្បាប់ក្នុងការបោះឆ្នោតខែកក្កដាខាងមុខអ្នកស្រីរូណាស្មីតប្រេសិតរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានប្រកាសច្បាស់ច្បាស់នាពេលផ្ដើមចុះបញ្ជីគណៈបកនយោបាយនិងបេក្ខជនសម្រាប់ការបោះឆ្នោតថាការបោះឆ្នោតលើកនេះមិនមែនជាការបោះឆ្នោតពិតប្រាកដទេពោលគឺជាការបោះឆ្នោតคล้ายๆគណៈដែលបកសង្គ្រោះជាតិមិនត្រូវបានគេអនុញ្ញាតឲ្យចូលរួមឈរឈ្មោះហើយក្រុមមន្ត្រីគណៈបកនេះជាង100នាក់ទៀតសោតក៏បានបាត់បង់សិទ្ធិធ្វើនយោបាយដោយសារបំរាមមួយធ្វើឡើងដោយអំណាចសាធិការរបស់តុលាការកំពូលទោះបីជាមានបញ្ហាចម្រូងចម្រាសមួយចំនួនបានកើតឡើងនៅមុនការបោះឆ្នោតនេះក្តីក៏លោកសុខអេសានណែនាំពាក្យគណៈបកកណ្ដាលអំណាចនៅមានការយល់ឃើញជាវិជ្ជមានថាពលរដ្ឋខ្មែរនឹងប្រើសិទ្ធិបោះឆ្នោតសម្រាប់ចូលរួមរើសមេដឹកនាំខ្លួនលោកមានប្រសាសន៍ថាខ្ញ
្ញុំនៅតែមានសុទ្ធិទ្ធិនិយមថាប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតដែលមានឈ្មោះក្នុងមេគីបោះឆ្នោតជាង 84% ដែលគិតចំនួនជាង 8.3 លាននាក់ហ្នឹងក៏លោកប្រកាសជានឹងជើញទៅបំពេញកម្មិករបស់ខ្លួនមិនលុះដោយការញុះញង់ការឃោសនាអកុសលរបស់តនដិតសមរង្ស៊ីដែលជាមេក្រុមប្រតិមត្រូវច្បាប់នៅក្រៅប្រទេសដែលកំពុងរត់ភៀសខ្លួនមិនហ៊ានទទួលខុសត្រូវចំពោះមុខច្បាប់នឹងរត់ទៅនៅពីក្រៅហើយញុះញង់ពីក្រៅមកវាអត់ប្រយោជន៍ទេបាទអញ្ចឹងវាជាពលរដ្ឋមិនជឿគាត់ទេវាជាពលរដ្ឋលោកជឿតាមព្រះរាជតម្រិះរបស់ប្រកាសរណាដែលបានចេញព្រះរាជសារដល់ពិតប្រកបដើម្បីអំពាវនាវឲ្យបងប្អូនទៅបំពេញកម្មកិច្ចរបស់បងប្អូនក្នុងការបោះឆ្នោតដោយសតិសម្បញ្ញារបស់បងប្អូនម្នាក់ៗបាទតាមការបញ្ជាក់របស់អ្នកច្បាប់មួយចំនួនបានដឹងថាពលរដ្ឋខ្មែរមានសិទ្ធិក្នុងការទៅឬមិនទៅបោះឆ្នោតដោយពួកគេមិនត្រូវបានចងដោយច្បាប់ឲ្យមានករណីកិច្ចក្នុងការទៅបោះឆ្នោតនោះឡើយដោយមិនបានថ្លែងដល់ករណីកិច្ចនៃការបោះឆ្នោតនោះលោកអែមសវណ្ណរាអ្នកវិភាគនយោបាយនិងសង្គមលើកឡើងថាការបោះឆ្នោតនេះពេលខាងមុខនោះទំនងជានឹងប្រឈមនឹងប្រតិកម្មពីសហគមន៍អន្តរជាតិជំវិញភាពស្របច្បាប់នៃការបោះឆ្នោតដែលនឹងត្រូវបានធ្វើឡើងដោយមិនមានការចូលរួមរបស់គណៈបកសង្គ្រោះជាតិលោកថ្លែងថាបើផ្អែកទៅលើព្រឹត្តិការណ៍ឬក៏និន្នាការរបស់អ្នកសង្កេតការណ៍ឬក៏អ្នកគ្រប់គ្រងពីអន្តរជាតិវិញថានៅកម្ពុជាការរៀបចំការ National នេះវាមានការខ្វះខាតនៃការគ្រប់គ្រងពីប្រទេសអន្តរជាតិដែលប្រទេសអន្តរជាតិទីទីឲ្យកម្ពុជានឹងរៀបចំឲ្យអ្នកដាក់បើកសេរីភាពច្រើនទីនេះអំពីអត្តពលនាយកសង្កត់នឹងឲ្យអយនៅក្នុងកម្រិតមួយដើម្បីឲ្យជាទទួលបានប្រសិនបើកម្មជានៅតែបន្តធម្មតាគឺដល់ស្ថានភាពបច្ចុប្បន្ននេះបាននេះអន្តរជាតិគេនឹងមានទទួលយកទេព្រោះបច្ចុប្បន្ននេះវាមានយថាគណៈបកប្រឆាំងមួយចំនួននៅក្រៅត្រង់នេះលោកទីនទីឬក៏ហៅថាគឺការតវ៉ាទៅសហគមន៍អន្តរជាតិឲ្យជួយអន្តរាគមន៍ពីបញ្ហាសិទ្ធិមនុស្សរបស់កម្មជាបញ្ហានយោបាយនៅកម្មជានេះអន្តរាគមន៍លើបញ្ហាកម្មជាទៅហៅដូចនេះតាមជាអាចជួយបញ្ហានេះនៅក្នុងអនាគតបាទតែទិនការផ្ដើមឃោសនាបោះឆ្នោតចំថ្ងៃប្រពខួបកំណើតបកប្រជាជននោះអ្នកវិភាគនយោបាយរូបនេះយល់ថាជាយុទ្ធសាស្ត្រសំស្របមួយរបស់បកកណ្ដាលអំណាចដើម្បីបង្អួតពីសមិទ្ធផលដែលខ្លួនបានធ្វើជូនប្រទេសរាប់ចាប់តាំងពីថ្ងៃបដិសន្ធិរបស់បកជាងគិតថាជាយុទ្ធសាស្ត្រសម្រាប់ការឃោសនាវិញ្ញាណអំពីប្រាក់សំខាន់នៃការបង្កើតបកនយោបាយដែលអាចជួយទៅដល់ជាតិដែលមានគុណសម្បត្តិទៅដល់ប្រជាជាតិដែលគាត់បានដឹកនាំនេះគាត់នាំនៅហេតុការណ៍ស្នាដៃមួយចំនួនទៅលើដាក់ទឹកនាំរបស់គាត់ហ្នឹងខ្ញុំគិតថាអត្ថប្រយោជន៍ច្រើនទៅក្នុងការគោលស្នាដៃរបស់ខ្ញុំច្រើនទៀតនាថ្ងៃប្រពខួបលើកទី66ឆ្នាំនៃការបង្កើតគណៈបកប្រជាជនកម្ពុជាដែលត្រូវបានធ្វើឡើងកាលពីឆ្នាំមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសខ្លាំងៗដល់បន្ទប់ស្ថានភាពរបស់ក្រុមអង្គការសង្គមស៊ីវិលថាបានធ្វើឲ្យអាប់អួរស្ថានភាពនយោបាយក្រោយការបោះឆ្នោតឃុំសង្កាត់ហើយលោកក៏ស្នើឲ្យសមាជិកសភារបស់គណៈបកកណ្ដាលអំណាចធ្វើវិសោធនកម្មបន្ថែមទៀតលើច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីដាក់អ្នកមានពិរុទ្ធភាពនៅឲ្យឆ្ងាយពីសកម្មភាពនយោបាយប៉ុន្មានខែក្រោយការប្រកាសរបស់លោកហ៊ុនសែនបែបនោះគណៈបកប្រឆាំងក៏ត្រូវតបពីអាជ្ញាធរកម្ពុជាបានចាប់លោកកឹមសុខាមេបកសង្គ្រោះជាតិកាលពីដើមខែកញ្ញាដោយអាជ្ញាធរបានដាក់ការសង្ស័យថាលោកកឹមសុខាបានប្រព្រឹត្តបទល្មើសក្បត់ជាតិដោយការសំគំនិតជាមួយនឹងបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលទីក្រុងភ្នំពេញដោយឡែកគណៈបកប្រជាជនកម្ពុជាអះអាងថាខ្លួនបានបង្កើតឡើងកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ1951ក្រោមឈ្មោះថាគណៈបកប្រជាជនបដិវត្តកម្ពុជាដើម្បីប្រឆាំងនឹងរបបអាណានិគមនិយមបារាំងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA សំខាន់សំខាន់ចំនួន3បានធ្វើសេចក្តីប្រកាសមួយដើម្បីតាមដាននិងចាត់វិធានការលើខ្លឹមសារនៃការផ្សព្វផ្សាយនានាតាមបណ្ដាញអ៊ីនធឺណិតដែលមានចេតនាបង្កចលាចលបណ្ដាលឲ្យអន្តរាយដល់វិស័យការពារជាតិនិងសន្តិភាពសង្គមគ្រប់រូបភាពនិងទម្រង់ក្នុងប្រទេសកម្ពុជាសេចក្តីប្រកាសនោះត្រូវបានផ្សព្វផ្សាយឲ្យដឹងជាសាធារណៈតាមប្រព័ន្ធផ្សព្វផ្សាយស្និទ្ធនឹងរដ្ឋាភិបាលកាលពីសប្ដាហ៍មុនប៉ុន្តែក្រោយមកក្រុមអង្គការក្រៅរដ្ឋាភិបាលសហគមន៍និងសមាគមជាង100បានចេញសេចក្តីថ្លែងការណ៍រួមគ្នាស្នើឲ្យក្រសួងទាំង3នោះលុបចោលសេចក្តីប្រកាសនោះតែមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃយល់ថាសេចក្តីប្រកាសនោះមិនទាន់មានឥទ្ធិពលជាអវិជ្ជមានណាមួយលើអ្នកប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនៅឡើយទេលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅ
តបពីមានការស្នើដោយក្រុមអង្គការសង្គមស៊ីវិលជាង100ឲ្យក្រសួងចំនួន3លុបចោលប្រកាសដែលរងការរិះគន់ពីអ្នកប្រើប្រាស់អ៊ីនធឺណិតថាបានរឹតបន្តឹងខ្លាំងលើសិទ្ធិសេរីភាពបញ្ចេញមតិតាមប្រព័ន្ធអ៊ីនធឺណិតពិសេសគឺបណ្ដាញសង្គម Facebook នោះមន្ត្រីនាំពាក្យក្រសួងមហាផ្ទៃបានថ្លែងការពីរសារទុកប្រកាសនេះដដែលកាលពីថ្ងៃសុក្រអង្គការឃ្លាំមើលនឹងការពីសិទ្ធិមនុស្សលីកាដូរួមជាមួយនឹងសហគមន៍សមាគមនិងអង្គការក្រៅរដ្ឋាភិបាលជាង100បានចេញសេចក្តីថ្លែងការណ៍រួមមួយដែលបានសម្ដែងក្តីកង្វល់ជាខ្លាំងពាក់ព័ន្ធនឹងការចេញប្រកាសរបស់រាជរដ្ឋាភិបាលចុងក្រោយនេះដើម្បីបង្កើនការឃ្លាំមើលការត្រួតពិនិត្យនិងការផ្ដន់ទាទោសប្រមទ័នរបស់អាជ្ញាធររដ្ឋទៅលើការសម្ដែងមតិតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាដែលជាការរំលោភបំពានទៅលើរដ្ឋធម្មនុញ្ញនិងច្បាប់សិទ្ធិមនុស្សអន្តរជាតិនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃមានប្រសាសន៍ប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាប្រកាសនេះត្រូវបានបង្កើតឡើងក្នុងគោលបំណងល្អហើយថាមកដល់ពេលនេះមិនមានជនណាម្នាក់បានរងហានិភ័យពីប្រកាសនេះនៅឡើយទេចំពោះការនិយាយខអីគឺដែលដូចជាខ្ញុំគិតថាវាមិនទាន់មានហានិភ័យអីចំពោះការប្រើប្រាស់សង្គមបណ្ដាញសង្គមយើងទេព្រោះថាចាប់តាំងពីប្រកាសនឹងចេញទៅដូចជាបណ្ដាញសង្គមនៅទៅដំណើរការធម្មតាហើយព័ត៌មានខ្លះដែលថាប្រង់នឹងកើតឡើងដែលថាវាជាព័ត៌មានដាក់កសលឬព័ត៌មានខ្លាំងខ្លាំងក៏ដូចជាមិនសូវមានឃើញដែរដូចជាគិតថាប្រកាសនឹងមានសកម្មភាពសម្រាប់បម្រើសង្គមប្រកាសអន្តរក្រសួងរបស់ក្រសួងព័ត៌មានក្រសួងមហាផ្ទៃនិងក្រសួងប្រៃសណីចេញកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2018ហើយដែលទើបត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃច័ន្ទឲ្យដឹងថាប្រកាសនេះមានគោលបំណងគ្រប់គ្រងការផ្សព្វផ្សាយរាល់ខ្លឹមសារព័ត៌មានឬសារជាអក្សរសំឡេងរូបភាពវីដេអូនិងឬទម្រង់ផ្សេងផ្សេងទៀតតាមគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមដែលដំណើរការតាមប្រព័ន្ធអ៊ីនធឺណិតនៅកម្ពុជាឲ្យស្របតាមអនុក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងព័ត៌មាននិងច្បាប់ស្ដីពីរបបសារព័ត៌មានប្រការ4នៃប្រកាសអន្តរក្រសួងដែលមាន10ប្រការនោះបន្ថែមថាដើម្បីធានាការអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់ក្រសួងព័ត៌មានក្រសួងមហាផ្ទៃនិងក្រសួងប្រៃសណីត្រូវចាត់តាំងជំនាញជាសេនាធិការដើម្បីងាយស្រួលក្នុងកិច្ចការសហការធ្វើការតាមដានសិក្សាស្រាវជ្រាវស្វែងរកការធ្វើអាជីវកម្មនិងការផ្សព្វផ្សាយល្មើសច្បាប់តាមគេហទំព័រនិងបណ្ដាញទំនាក់ទំនងសង្គមដើម្បីចាត់វិធានការតាមនីតិវិធីច្បាប់ប្រកាសអន្តរក្រសួងត្រង់ប្រកាស5ត្រូវបានរសេរក្នុងន័យដើមថាស្ថាប័នអង្គភាពជំនាញនីមួយៗត្រូវបំពេញកាតព្វកិច្ចតាមភារកិច្ចរៀងៗខ្លួននិងត្រូវសហការគ្នានិងឬសហការជាមួយក្រសួងស្ថាប័នពាក់ព័ន្ធដទៃទៀតដើម្បីចាត់វិធានការប្រឆាំងទប់ស្កាត់ការផ្សព្វផ្សាយរាល់ខ្លឹមសារព័ត៌មានឬសារជាអក្សរសំឡេងរូបភាពវីដេអូនិងឬទម្រង់ផ្សេងផ្សេងទៀតដែលមានចេតនាបង្កភាពចលាចលអាចបណ្ដាលឲ្យអន្តរាយដល់វិស័យការពារជាតិសន្តិសុខជាតិទំនាក់ទំនងជាមួយប្រទេសដទៃសេដ្ឋកិច្ចជាតិសន្តិភាពសាធារណៈការរើសអើងនិងវប្បធម៌ប្រពៃណីជាតិប្រកាសរបស់អន្តរក្រសួងដដែលក៏បានបញ្ជាក់ផងដែរថារដ្ឋាភិបាលតម្រូវឲ្យក្រុមហ៊ុនអ៊ីនធឺណិតទាំងអស់បំពាក់ឧបករណ៍គ្រប់គ្រងទិន្នន័យដើម្បីសម្រួលក្នុងការច្រោះឬរាំងខ្ទប់ចំពោះគេហទំព័រគណនីឬទំព័របណ្ដាញទំនាក់ទំនងសង្គមដែលធ្វើឬការផ្សព្វផ្សាយខុសច្បាប់លើសពីនេះទៀតក្រសួងមហាផ្ទៃមានសិទ្ធិក្នុងការស្រាវជ្រាវនិងចាត់វិធានការផ្លូវច្បាប់ចំពោះអ្វីដែលសមត្ថកិច្ចយល់ថាជាអំពើល្មើសដោយមានក្តីបារម្ភថាប្រកាសនេះនឹងធ្វើឲ្យបាត់បង់សិទ្ធិនៃការបញ្ចេញមតិក្នុងវិសាលភាពធំធេងតាមប្រព័ន្ធអ៊ីនធឺណិតនោះអង្គការលីកាដូព្រមជាមួយក្រុមសង្គមស៊ីវិលជាង100ផ្សេងទៀតបានចាត់ទុកថាប្រកាសអន្តរក្រសួងនេះបង្ហាញពីផលប៉ះពាល់ជាខ្លាំងដល់សិទ្ធិឯកជនភាពនិងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាអង្គការលីកាដូព្រមជាមួយក្រុមសង្គមស៊ីវិលទាំងនោះបានលើកឡើងក្នុងសេចក្តីថ្លែងការណ៍ខ្លួនបន្តថាសេរីភាពដែលធានាដោយរដ្ឋធម្មនុញ្ញនេះអាចត្រូវបានកម្រិតដោយកត្តាសណ្ដាប់ធ្នាប់សាធារណៈនិងសន្តិសុខជាតិប៉ុន្តែករណីនេះអាចធ្វើទៅបានតែនៅក្នុងស្ថានភាពធ្ងន់ធ្ងរចាំបាច់និងសមហេតុផលតែប៉ុណ្ណោះអង្គការលីកាដូព្រមជាមួយក្រុមសង្គមស៊ីវិលដដែលនោះបានថ្លែងបញ្ជាក់ក្នុងន័យដើមថាប្រកាសនេះបង្ហាញពីការរដ្ឋបិទហួសហេតុដោយមិនសមហេតុផលទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋកម្ពុជាដូច្នេះយើងខ្ញុំជាអង្គការសង្គមស៊ីវិលដែលមានរាយនាមដូចខាងក្រោមសូមសំណូមពរដោយទទូចឲ្យអាជ្ញាធររដ្ឋធ្វើនីតិកោប្រកាសនេះវិញ
លោកអែមសវណ្ណរាអ្នកវិភាគនយោបាយនិងសង្គមមានប្រសាសន៍ថាក្រសួងទាំង3របស់រដ្ឋាភិបាលគួរពិចារណាលើប្រតិកម្មរបស់សង្គមស៊ីវិលដើម្បីរក្សាបាននូវការគាំទ្ររបស់ពលរដ្ឋចំពោះដំណើរការរបស់រដ្ឋាភិបាលសប្តាហ៍នេះខ្ញុំគិតថានៅប្រកាសអន្តរជាតិនេះវាប្រឈមណាស់សម្រាប់ពលរដ្ឋដែលមានទៅចេញទស្សនៈរបស់ខ្លួននៅលើទំព័របណ្ដាញសង្គមនេះហើយដូចដែលរដ្ឋាភិបាលមានគិតអំពីប្រជាជនទីខ្ញុំគិតថាមានការរិះគន់ឬក៏មានការមិនពេញចិត្តអំពីប្រជាពលរដ្ឋហើយនៅបាត់នឹងការក៏រដ្ឋាភិបាលក៏បាត់ការគ្រប់គ្រងពីប្រជាពលរដ្ឋដែរទៅលើហើយគឺជាការគ្រប់គ្រងអន្តរគមអន្តរក្រសួងនេះ3បានចេញថាទីផ្សេងផ្សេងនេះហើយវាអត់មានខ្ញុំគិតថាវាអត់មានផលចំណេញច្រើនសម្រាប់រដ្ឋាភិបាលទេនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃយល់ថារាល់មតិនានារបស់សង្គមស៊ីវិលគ្រាន់តែជាឥរិយាបថនៃការរិះគន់ដែលធ្លាប់មានមកលើរដ្ឋាភិបាលលោកមានប្រសាសន៍បន្ថែមថារដ្ឋាភិបាលពិបាកផ្គាប់ចិត្តក្រុមជំទាស់បាទខ្ញុំគិតថាហ្នឹងហើយវាយើងវាធ្វើអីទៅតែតែប៉ះគាត់ហើយប៉ុន្តែបណ្ដាលឬគាត់ប្រឆាំងឬគាត់ជំទាស់ទៅនឹងអ្នកណាដែលប្រប្រាស់បណ្ដាញសង្គមហើយខ្លាំងខ្លាយពលមានពីហត់ទៅសំពីទៅសំរាំងពីប្រមាថព្រះមហាក្សត្រគាត់អត់មានទៅគាត់អត់មានទៅប្រឆាំងសំរាំងពីអាចទៅស្គមគាត់ទៅថាដូចនេះអ្វីដែលគាត់លើកឡើងគាត់ទៅជាទូនទីនិយាយកិច្ចរបស់គាត់ក្នុងនាមគាត់ដែលទទួលការបីបាច់ការរសាពីគាត់ពីគាត់ថ្ងៃនេះយ៉ាងណាក៏ដោយអង្គការលីកាដូព្រមជាមួយក្រុមសង្គមស៊ីវិលជាង100នៅតែមើលឃើញថាបទបញ្ញត្តិនេះត្រូវបានប្រើប្រាស់ដើម្បីបំបិតសម្លេងនិងដាក់ទោសអ្នកបង្ហោះព័ត៌មានឬចែកចាយព័ត៌មានបន្តលើប្រព័ន្ធអ៊ីនធឺណិតដែលមានការរិះគន់រាជរដ្ឋាភិបាលឧទាហរណ៍ដូចជាផលប៉ះពាល់សង្គមនិងបរិស្ថាននៃហេដ្ឋារចនាសម្ព័ន្ធឧស្សាហកម្មរ៉ែការសាងសង់និងគម្រោងពាណិជ្ជកម្មផ្សេងទៀតជាដើមអញ្ញាធម៌បានបញ្ជាក់ច្បាស់ហើយថាពួកគេអាចនឹងដាក់ទោសលើការបញ្ចេញមតិជាសាធារណៈរបស់បុគ្គលនានាប៉ុន្តែប្រកាសនេះអាចត្រូវបានបកស្រាយក្នុងន័យទូលាយផ្សេងទៀតហើយក៏អាចប៉ះពាល់ដល់ការទំនាក់ទំនងជាលក្ខណៈឯកជននៅលើប្រព័ន្ធអ៊ីនធឺណិតផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អរលោកអ្នកនាងជាទីមេត្រីតទៅទៀតនេះជាកម្មវិធី Hello VOA នៅរាត្រីនេះយើងនឹងពិភាក្សាអំពីសិទ្ធិនិងកាតព្វកិច្ចអ្នកបោះឆ្នោតកម្ពុជាដោយយើងមានលោកសុកសំអឿនមេធាវីនៃក្រុមហ៊ុនច្បាប់អមរិនជាវាគ្មិនហើយក្រោយពីកម្មវិធី Hello VOA នេះអ្នកស្រីស៊ូពេជ្រដានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ឥឡូវនេះនឹងខ្ញុំសូមជូនកម្មវិធីនេះទៅលោកម៉ែនកំសែងដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះលោកកំសែងសូមអញ្ជើញលោកចា៎បាទសូមអរគុណអ្នកស្រីមូរីបានបាទប្រិមិត្តអ្នកស្ដាប់របស់ VOA និងអ្នកទស្សនាតាម Facebook របស់ VOA យល់ដឹងហើយថាក្នុងរយៈពេលប្រមាណសប្ដាហ៍កន្លងមកនេះមានការថ្លែងសារផ្សេងៗរបស់អ្នកនយោបាយពាក់ព័ន្ធនឹងសិទ្ធិរបស់ពលរដ្ឋនៅក្នុងការបោះឆ្នោតជាតិនៅពេលខាងមុខនេះការបោះឆ្នោតជាតិនឹងគឺនៅថ្ងៃអាទិត្យទី29ខែកក្កដាហើយមានគណៈបកនយោបាយចំនួន20ដែលនឹងចូលរួមប្រកួតក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិដែលជាគណៈបកមួយធ្លាប់ទទួលបានការគាំទ្ររបស់ប្រជាពលរដ្ឋជាង 40% ក្នុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំក្នុងពេលកន្លងមកនេះមិនមានវត្តមានចូលរួមប្រកួតនៅក្នុងការបោះឆ្នោតនោះទេបាទហើយគណៈបកនេះបានធ្វើយុទ្ធនាការអំពាវនាវប្រជាពលរដ្ឋឲ្យកុំទៅចេញទៅបោះឆ្នោតបាទដូច្នេះបានជាមានការចេញផ្សាយសារផ្សេងៗពីអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជានៅរាត្រីនេះដោយអ្នកស្រីលីមូរីវ៉ាន់បានជម្រាបហើយគឺយើងអញ្ជើញលោកសុកសំអឿនដែលជាអ្នកច្បាប់មួយរូបបាទជើងចាស់នៅក្នុងប្រទេសកម្ពុជាលោកនឹងបកស្រាយបន្ថែមដើម្បីឲ្យប្រជាពលរដ្ឋយល់ដឹងពីការបោះឆ្នោតនៅពេលខាងមុខនឹងសិទ្ធិរបស់ខ្លួនថាតើមានត្រឹមកម្រិតណាបាទព្រួយកុំអ្នកនយោបាយលោកតែងតែលើកឡើងនៅសារផ្សេងៗគ្នាដូចនេះបាទសូមជម្រាបសួរលោកសុកសំអឿនបាទតាជម្រាបសួរបាទសូមអរគុណលោកដែលចូលក្នុងកម្មវិធី Hello VOA នៅពេលយប់នេះបាទដោយដែលខ្ញុំបានជម្រាបលោកអញ្ចឹងគឺប្រធានបទរបស់យើងគឺសិទ្ធិនិងកាតព្វកិច្ចរបស់ប្រជាពលរដ្ឋនៅក្នុងការបោះឆ្នោតនៅពេលខាងមុខនេះ
បាទយើងដឹងថាតាំងពីឆ្នាំ1993មកបើតាមខ្ញុំសង្កេតមើលគឺរយៈពេល25ឆ្នាំមកនេះការបោះឆ្នោតលើកនេះមានលក្ខណៈពិសេសខុសពីលើកមុនដែលកន្លងមកមិនដែលមានគណៈបកនយោបាយធំណាមួយដែលអំពាវនាវឲ្យប្រជាពលរដ្ឋមិនទៅបោះឆ្នោតទេទើបតែលើកនេះទេគឺមានគណៈបកមួយបានអំពាវនាវប្រជាពលរដ្ឋកុំទៅបោះឆ្នោតដូច្នេះបើសិនជាប្រជាពលរដ្ឋលោកធ្វើតាមការអំពាវនាវរបស់គណៈបកនយោបាយអញ្ចឹងហើយមិនទៅបោះឆ្នោតតើពួកគាត់មានទោសឬទេបាទនៅក្នុងច្បាប់បោះឆ្នោតស្ដីនៅក្នុងក្រមភូមិបោះឆ្នោតស្ដីហើយនៅក្នុងរដ្ឋធម្មនុញ្ញស្ដីមិនកំណត់ថាការទៅបោះឆ្នោតគឺជាការអត្តកម្មបច្ចេកទេសហើយចឹងទៅហើយអ្នកដែលមិនទៅគឺក៏គិតវិញនឹងមានទោសនោះគឺអត់មានច្បាប់តែយ៉ាងដូចនេះដូច្នេះអំពើដែលយើងអត់ទៅបោះឆ្នោតដូចជាមានច្បាប់ដាក់ទៅទេបាទបាទចុះដែល like វិញតើការអំពាវនាវបើឲ្យប្រជាពលរដ្ឋមិនទៅបោះឆ្នោតហ្នឹងអាចចាត់ទុកថាជាការបង្កការអុកឡុកបើការរៀបរៀងឬក៏ការធ្វើឲ្យបាត់ជំនឿលើការបោះឆ្នោតទេបាទនៅក្នុងច្បាប់បោះឆ្នោតមានបាត់ជំនឿការរៀបរៀងការទៅបោះឆ្នោតដែរតែប៉ុន្តែច្បាប់នេះមិនសំដៅទៅលើការនិយាយទេគឺសំដៅទៅលើសកម្មភាពគឺយើងយកទឹកភ្លើងឬក៏យកក្របបៃតងរៀបរៀងឬក៏កម្រិតសម្ហៃកម្លោជាប្រតិបត្តិឆ្លបានឬក៏ធ្វើអុកលុកកន្លែងបោះឆ្នោតដើម្បីកម្លោការបោះឆ្នោតប្រតិបត្តិការនោះអានឹងគឺហៅថារៀបរៀងការបោះឆ្នោតដល់ពីរឿងការនិយាយដូចជាមិនមានចែងច្បាស់ថាជាធ្វើហាមឃាត់ហើយដែលក៏មានអ្នកដែលនិយាយអញ្ចឹងពីយើងមិនឲ្យបោះឆ្នោតនឹងមានពូនគឺមានការណាចែងទេបាទបាទសូមអរគុណលោកសំអឿនបាទអរលោកអ្នកស្ដាប់យើងកំពុងតែពិភាក្សាគ្នាជាមួយនឹងលោកសុកសំអឿនលោកជាអ្នកជំនាញខាងច្បាប់បាទបាទប្រសិនបើអរលោកអ្នកចង់ចូលរួមសួរជាសំណួរឬក៏បញ្ចេញយោបល់នៅក្នុងកម្មវិធី Hello VOA នេះសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94បានលោកសំអឿនសូមអរគុណច្រើនដែលបានបកស្រាយពីចំណុចយ៉ាងច្បាស់គឺតកតងជាមួយនឹងសិទ្ធិរបស់ប្រជាពលរដ្ឋនិងកាតព្វកិច្ចរបស់គាត់ក្នុងនាមជាប្រជាពលរដ្ឋដែលត្រូវទៅបោះឆ្នោតឬក៏អនុវត្តសិទ្ធិរបស់គាត់យ៉ាងណានិងទោសទណ្ឌពាក់ព័ន្ធនឹងការដែលអំពាវនាវមិនឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតនេះក៏ប៉ុន្តែមិនត្រឹមតែប៉ុណ្ណឹងមានចំណុចមួយថ្មីដែលមានការបកស្រាយខុសគ្នាខ្ញុំមិនដឹងខាងណាត្រូវខាងណាខុសខុសខ្ញុំចង់ឲ្យលោកជូនជាយោបល់ទៅដល់ប្រជាពលរដ្ឋមានមួយខាងបានលើកឡើងថាបើសិនជាប្រជាពលរដ្ឋគាត់រងសម្ពាធហើយគាត់ត្រូវប្រាប់ទៅគេវិញដើម្បីឲ្យរួចខ្លួនគឺឲ្យគាត់មិនទៅបោះឆ្នោតគឺគាត់អាចទាំងយកថាឆ្នាំលៀបសក់ហ្នឹងមកជលក់ម្រាមដៃឲ្យឃើញប្រឡាក់អញ្ចឹងទៅថាប្រាប់គេថាខ្លួនបានទៅបោះឆ្នោតតើការធ្វើដូច្នេះមានទោសទណ្ឌដែរឬទេបាទបញ្ហាហ្នឹងខ្ញុំថាដូចជាហួសពីការពិតបន្តិចបាទបាទហួសហេតុអីព្រោះថាបើសិនជាទាំងឲ្យតែឃើញអ្វីជលក់ឲ្យសង្ស័យចឹងដែរទៅសួរគេសួរឯងចឹងអ្នកទៅបោះឆ្នោតហ្នឹងភ័យគ្រប់គ្នាអានេះជាចំណុចមួយហើយទីទីបើសិនជាអញ្ចឹងចោះដល់ពេលយើងទៅបោះឆ្នោតហើយទៅផ្សាយដែលមានគេមកសួរយើងមានអីផ្សាយហ្នឹងគឺជាយុទ្ធសាស្ត្រទៅផ្សាយថែមទៀតណាដូច្នេះការដែលយើងទៅប្រាប់ប្រជាប្រដ្ឋថានេះដូចជាជាលោកដៃខ្មៅអាព័ត៌នេះបើយើងនិយាយពីរឿងខ្លាំងខ្លាយវាហាក់ដូចជាវាខុសហាក់ដូចជាវាមិនត្រឹមត្រូវហើយតែប៉ុន្តែយើងនិយាយពីជាតិតែយើងឃើញពីជាជាលោកឃើញជាជាដៃខ្មៅយើងស្មៃដឹងថាទីទៅបោះឆ្នោតអានេះគឺចំណុចមួយហើយបើយើងឲ្យទៅឃើញជាដៃខ្មៅយើងអាចទទួលគេមិនឲ្យប្រជាប្រដ្ឋលែងវិញគេទៅបោះទៅវិញអានេះទៅជាយ៉ាងវិញណាអញ្ចឹងអីទីហនគឺសំខាន់វាអត់អាចកើតឡើងបានទេអានឹងចំណុចហ្នឹងអានឹងមួយគឺជារឿងបញ្ហាដែលជាលក់ដៃខ្លែងខ្លាយពីខ្លែងខ្លាយហ្នឹងបើខ្លែងខ្លាយឯកសារសាធារណៈដើម្បីផលប្រយោជន៍ឲ្យមួយដើម្បីចំណេញឲ្យមួយអានឹងវាមានច្បាប់ចែងប៉ុន្តែក៏អាខ្លែងអញ្ចឹងដូចជាមិនមានបាត់ឲ្យព្រោះអាការមិនទៅបោះឆ្នោតមិនមែនជាអំបានល្មើផងដូចតែយើងថ្មីនឹងចាត់ទុកថាការខ្លែងមិនទៅបោះទៅជានឹងទៅវិញ
បាទសូមអរគុណលោកច័ន្ទឥឡូវនេះសូមអនុញ្ញាតពីលោកទទួលអ្នកស្ដាប់ម្នាក់គឺលោកឧត្តមអញ្ជើញមកពីខាងខេត្តកំពង់ចាមបាទលោកឧត្តមបើសិនជាមានមតិឬក៏មានសំណួរសូមអញ្ជើញខ្លីៗសួរទៅលោកសុកសំអឿនបាទសូមអញ្ជើញបាទបាទលោកនេះគឺបាទបាទជំរាបសួរបាទចង់សួរទៅលោកនេះវិញថាចាចិត្តមានកត្តាទឹកនេះវាតែបាច់ពីគ្នាប៉ុន្តែពលរដ្ឋយើងនៅស្រុកយើងនេះវាថាជួនកាលវាថាចិត្តនេះទៅចាត់ទុកថាជាកត្តាទឹកនេះឯងត្រូវទៅទៅបោះឆ្នោតបំទៅគេអាចនឹងមានបញ្ហាខាងនេះបាទហើយបាទខ្ញុំចង់សួរថាបងប្អូនវិជាសិទ្ធិហើយឧទាហរណ៍ដូចខ្ញុំថាខ្ញុំស្រឡាញ់របស់មួយហើយរបស់មួយដែលមាននៅក្នុងឈ្មោះរបស់ឆ្នាំនោះហើយខ្ញុំសម្រេចចិត្តថាមិនទៅហើយតែមិនទៅមានអ្នកខ្លះគិតថានឹងតែមិនទៅរឿងណាមានចិត្តនៅសុខយើងណាបាទមានអ្នកខ្លះយ៉ាងមិនទៅមិនបានទេបាទអានឹងតើតើយើងវិញខ្ញុំគិតថាមានខុសច្បាប់តែពលរដ្ឋគេច្រើនគេគិតថាគេខ្លាចគេហ៊ានខ្លាចខុសច្បាប់តែខ្ញុំគាត់គឺថាជាលក្ខទឹកខ្មៅប្រឡំដើម្បីកុំឲ្យគេរីកគុណហ្នឹងអាហ្នឹងវាដូចជាខ្ញុំគិតដូចជាហានឹងរឿងថាជាតិគីមីពលក្នុងបន្លែហ្នឹងមិនដាច់លោកខ្ញុំមានវិសាសថាលុយខ្លួនឯងសោះទិញជីសោះមកទៅរដ្ឋាភិបាលបានហ្នឹងដៃខ្ញុំសោះមកខ្ញុំឆ្លក់ខ្មៅទៅគាត់ពីដៃខ្ញុំដែរឧទាហរណ៍អញ្ចឹងបើខ្ញុំចង់ជលក់ហើយខ្ញុំមិនទៅបោះឆ្នោតជលក់ទឹកឆ្នាំវាស្អកហ្នឹងណាតែហ្នឹងវាត្រឹមត្រូវដោយសាខនទាំងដែរដូចគេបាទអរគុណចា៎បាទលោកសំណួររបស់លោកឧត្តមដូចជាលោកសំអឿនបានបកស្រាយមុននេះតិចប៉ុន្តែលោកសំអឿនក៏លោកមានអ្វីបន្ថែមឯមុននឹងបានឆ្លើយមិនអស់សូមចេញបាទអរគុណដែលខ្ញុំនិយាយតាមច្បាប់ទេថាជាងមិនទៅបោះឆ្នោតឬក៏ទៅបោះឆ្នោតនេះជាសិទ្ធិរបស់ប្រជាពលរដ្ឋជាអ្នកសម្រេចហើយបើយើងទៅបោះឆ្នោតផលិតឆ្នោតរបស់យើងក៏សម្ងាត់ដែរគឺមិនអាចដឹងថាយើងគូឲ្យគណៈបកណាយើងគូប្រតិគូខុសមិនក៏គេអត់ក៏គេមិនអាចដឹងថាយើងជាអ្នកដែរនេះដែរក៏ប៉ុន្តែបើសិនជាយើងមិនទៅបោះឆ្នោតមានតែកោជបទេដែលអាចដឹងពីព្រោះធម្មតាយើងទៅបោះឆ្នោតខាងគណៈកម្មការអាការ័យបោះឆ្នោតគេនឹងពិចឈ្មោះយើងយកសម្រាប់ឆ្នោតណាតែស្គៀងអត់ស្គៀងបានយើងឆ្នោតដូច្នេះគេអាចដឹងថាប្រជាប្រដ្ឋណាបានទៅបោះប្រជាប្រដ្ឋទៅបោះគេអាចដឹងតែគ្រាន់តែប្រជាប្រដ្ឋណាទៅបោះឲ្យគណៈបកណាបោះទៅបោះខុសបោះខូចបោះអីគេអត់ដឹងទេរឿងទៅលក់ដៃដូចខ្ញុំបាននិយាយមិញហ្នឹងគឺវាអត់មានខិតការនឹងកាត់มันអាចមានហេតុការណ៍នឹងកើតឡើងពីព្រោះថាគឺថាហេតុអីបើមិនជាថាបើមិនជាអញ្ញាធរឲ្យតែឃើញយ៉ាងណាអំណាចលើដៃខ្មៅដៃកាសួរថាបាត់បោះអាហ្នឹងហើយវិញហ្នឹងវាទៅជាអរែងខូចសម្រាប់ស្មោះទៅវិញគាត់និយាយប្រាប់នេះថាពិសាទៅពីយើងគឺយើងទៅបោះឆោតយើងមានស្អីអាងថាយើងអរែងបានបោះហើយមានតែដៃខ្មាក់ខ្មៅហ្នឹងអញ្ចឹងបើយើងមានដៃខ្មៅគឺទៅសួរវិញថាអរែងបានបោះទៅវិញអាយបើអូផ្កាតាបរិហានគេមិនបានទៅជាប់ជាប់ទៅវិញមិនធ្វើឲ្យមនុស្សរត់ទៅខ្លាចទៅវិញទេហើយដូចជាការនិយាយជ្រុះបាយជ្រុះដែរខ្ញុំថាគួរតែមិនគួរតែមិនគួររំលឹកមិនគួរនិយាយដល់មិននិយាយទេបាទសូមអរគុណលោកច្រើនដែលបានបកស្រាយដល់ចំណុចនេះមួយទៀតគឺមានការលើកឡើងមានការបកស្រាយដែរគឺចង់ឲ្យលោកបង្ហាញពីទស្សនវិជ្ជាផ្លូវច្បាប់បន្តិចតើការអំពាវនាវរបស់ថ្នាក់ដឹកនាំគណៈបកឬក៏បុគ្គលណាមួយរហូតទៅដល់ស្ថាប័នព្រះមហាក្សត្រឬក៏មហាក្សត្រហ្នឹងតើមានគេថាអញ្ញាតមានអំណាចផ្លូវច្បាប់ដែលតម្រូវឲ្យប្រជាពលរដ្ឋហ្នឹងត្រូវតែធ្វើតាមទេបើមិនជាមិនធ្វើតាមមានទោសទណ្ឌទេបាទក្នុងរដ្ឋធម្មនុញ្ញយើងប្រកាន់របបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញជាសំបីតែព្រះមហាក្សត្រក៏ធំនិតតោមត្រាប់ធម្មនឹងដែរហើយអានឹងចំណុចមួយទីទីគឺដែលអាចយកអាចកំណត់សកម្មភាពប្រភេទមួយ
ถ้าเชียร์บอลมืออายุมันดัดตอนกลางบ้านลูกตาใต้วิจิตรับใช้อานามัติเอาเสพียเฮ้ยมันของนับตอนกลางมันก็นับมันยืนนี้ใช่ไหมล่ะจำในเรื่องเจ็ดปอนด์นั้นแปลงมาซักยืนขึ้นทางเด็กน้องซักซักไปสลองเพิ่มตอนใดที่ตัวกาวิชาตระหนักการมีซักบ่าបាទប្រិយមិត្តអ្នកស្ដាប់យើងបានដាច់លោកសុកសំអឿនដែលជាវាគ្មិនរបស់យើងបាទទៅហើយហើយយើងនឹងព្យាយាមបាទតាក់ទងលោកតាមទូរស័ព្ទមកវិញបាទដោយសារតែលោកចូលរួមតាមរយៈទូរស័ព្ទឥឡូវនេះសូមបាទក្នុងគណៈពេលដែលយើងកំពុងតែភ្ជាប់ជាមួយនឹងលោកសុកសំអឿនខ្ញុំសូមរំលឹកប្រិយមិត្តរបស់យើងផងដែរថាប្រធានបទរបស់យើងនឹងគឺផ្ដោតទៅលើសិទ្ធិនិងកាតព្វកិច្ចបាទរបស់ប្រជាពលរដ្ឋនៅក្នុងការបោះឆ្នោតជាតិនៅពេលខាងមុខបាទពីព្រោះអីយើងដឹងថានៅក្នុងពេលកន្លងមកនេះមានការបកស្រាយខុសៗគ្នារវាងអ្នកនយោបាយបាទនិងថ្នាក់ដឹកនាំប្រទេសឬក៏អ្នកច្បាប់មួយចំនួនបាទអំពីសិទ្ធិរបស់ប្រជាពលរដ្ឋជាពិសេសដោយសារតែក្នុងរយៈពេល25ឆ្នាំចុងក្រោយនេះគឺទើបតែលើកទី1ទៀតដែលមានការអំពាវនាវប្រជាពលរដ្ឋឲ្យនៅផ្ទះមិនទៅបោះឆ្នោតដែលនៅក្នុងការបោះឆ្នោតនៅទូទាំងពិភពលោកនោះគឺជាយុទ្ធនាការមួយដែរដែលមានគណៈបកមួយចំនួនគេហៅថាធ្វើពហិការការបោះឆ្នោតនោះគឺគាត់អំពាវនាវបែបហ្នឹងហើយក្នុងប្រទេសកម្ពុជាក៏ឡងមកនេះគឺមិនដែរមានគណៈបកនយោបាយណាដែលធ្វើពហិការការបោះឆ្នោតដូចនេះទេបាទសួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្ដាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃប្រហស្សយើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងៗរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.comលោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmae ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើង khmae.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណបាទសូមអរគុណបាទប្រិយមិត្តទាំងអស់ដែលនៅតាមរងចាំស្ដាប់កម្មវិធីរបស់ Hello VA ឥឡូវនេះយើងបានភ្ជាប់នឹងភ្ញៀវរបស់យើងមកវិញហើយគឺលោកសុកសំអឿនដែលជាវាគ្មិនរបស់យើងបាទលោកសំអឿនសូមអធិស្ឋានមិននឹងមានបញ្ហាបច្ចេកទេសតិចឥឡូវយើងបានភ្ជាប់គ្នាទៅវិញមានសំណួរសួរតាម Facebook មួយគឺលោកយុនបាទលោកអញ្ជើញមកពីខាងខេត្តតាកែវបាទលោកសួរបន្ថែមទៅនឹងអ្វីដែលលោកបានមានប្រសាសន៍ថាមានតែខាងកូជោបទេដែលដឹងថាអ្នកណាគេទៅបោះឆ្នោតអ្នកណាមិនទៅបោះឆ្នោតហើយសំណួររបស់លោកយុនគឺគាត់ថាចោះរដ្ឋាភិបាលអាចមានសិទ្ធិទៅសុំកូជោបដើម្បីពិនិត្យមើលបញ្ជីនឹងបានទេបាទបើយើងទៅតាមគោលការណ៍លក្ខខណ្ឌសំខាន់គឺកូជោបមិនអាចប្រាប់បានបានទេយើងតែសិទ្ធិនិតចំណុចរោគមួយណាមួយជាក់លាក់ថាបានធ្វើស្អីឬមិនធ្វើស្អីក្នុងការសិទ្ធិនិតនឹងប្រហែលជាអាចបានតែបើថាយើងឲ្យយើងបញ្ជូនបញ្ជីឈ្មោះទាំងស្រុងទៅខ្ញុំថាដូចអត់ត្រូវបាទគឺมันអាចធ្វើអញ្ចឹងបានទេណាបាទបាទมันអាចมันគួរធ្វើយ៉ាងណាបាទធ្វើអញ្ចឹងវាទៅវាមានកាតូចបោះបាត់បោះឯងទៀតបាទចុះលោកបានលើកឡើងពីការដែលមិនចលក់ទឹកថ្នាំហ្នឹងគឺវាហួសនឹងអ្វីដែលនិយាយព្រួយនឹងមិនមានផ្លូវច្បាប់ហើយក៏មិនមានការអនុវត្តកន្លងមកដែរក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងបើវាអ្នកខ្លះចាត់ទុកថាជាការបញ្ចេញមតិទេតាមបណ្ដាញសង្គមតាមអីហ្នឹងក៏ប៉ុន្តែបើសិនជាទស្សនវិជ្ជាផ្លូវច្បាប់វិញតើការដែលមានការបញ្ចេញមតិតាមបណ្ដាញសង្គមអីហើយមានដោយការគម្រាមកំហែងថាបើសិនជាមិនទៅបោះឆ្នោតឲ្យគណៈបកសំទុបបើសិនជាមិនទៅបោះឆ្នោតបើធ្វើពហិការការបោះឆ្នោតហ្នឹងគឺអ្នកនោះនឹងអាចដូចថាសងសឹកតាមរយៈមិនទទួលបានសេវារដ្ឋបាលសាធារណៈឬក៏
តាមគ្រឹះស្ថានក្រុមហ៊ុនឯកជនឯងមិនបានចូលទៅធ្វើការនៅកន្លែងនោះជាដើមឯហ្នឹងតើការឬក៏ធ្វើមិនបានធ្វើការងាររដ្ឋឯជាដើមតើការដែលលើកឡើងដូចនេះអាចជាការមួយមានទោសផ្ទាល់បានទេបាទបើគាត់តែនិយាយគឺមិនទាន់ជាមិនអាចកាត់ទៅតាមមានទោសមានអីទេក៏ប៉ុន្តែបើសិនជាមានណាមួយធ្វើអំពើនឹងមែនអាហ្នឹងវាទៅជាមានការរើសអើងដែលក្នុងរដ្ឋធម្មនុញ្ញយើងគេហាមិនឲ្យមានការរើសអើងគឺទេហើយអាហ្នឹងរើសអើងហ្នឹងវាទៅជាមិនតែរើសអើងទៅជាបិទសិទ្ធិនយោបាយមានន័យថាយើងប៉ះពាល់ទៅសិទ្ធិនយោបាយរបស់អ្នកប្រជាហើយដូចជាបើជាទស្សនៈខ្ញុំអញ្ញាធម៌មានសមត្ថភាពមិនគួរធ្វើបែបហ្នឹងទេបាទចំណុចមួយហើយទី2បើជាទស្សនៈខ្ញុំអ្នកនយោបាយខ្ញុំគិតថាបើសកម្មជនយើងមិននិយាយរួមទៅយើងបានប្រកាសបោះឆ្នោតឲ្យយើងហ្នឹងអញ្ចឹងបាទហើយដូចនេះការបោះឆ្នោតយើងចាក់ទាញដើម្បីឲ្យគេមកបោះឆ្នោតមិនខែមទៅលើសិទ្ធិរបស់ឆ្នោតបើយើងគឺអ្នកដែលឯករាជ្យហើយនឹងរែងអ្នកដែលគ្រប់គ្រងបក្សផ្សេងតែយើងត្រូវរែងយកចិត្តយកខ្លាំងហើយជាក់ជាញឲ្យគេបោះឆ្នោតគណៈបក្សយើងខាងយើងបើមិនចឹងទេមានស្រាប់ឆ្នោតយើងនៅដដែលទៅអត់មានឡើងផលណាបាទបាទសូមអរគុណលោកសំអឿនបាទឥឡូវនេះសូមអនុញ្ញាតពីលោកទទួលអ្នកស្ដាប់ម្នាក់គឺលោករ៉េតអញ្ជើញមកពីខាងខេត្តត្បូងឃ្មុំបាទលោករ៉េតលោកកំពុងចូលក្នុងកម្មវិធី Hello VA បាទ Hello VA ជំរាបសួរបាទជំរាបសួរលោករ៉េតបាទសូមអរគុណផងបាទតាគុំបានជួយលោកសូមរីមកឆ្លោតថាបើចំនួនទូទៅក្នុងស្រុកគាត់តាមកថាអតិជាជនទៅបោះឆ្នោតជារនរបស់ឆ្នោតដើម្បីករណីកិច្ចសកម្មដើម្បីសម្រេចជោគវាសនាប្រទេសជាតិខ្ញុំឆ្លងត្រង់ជាលោកគ្រូអតិជាជនមានករណីសកម្មកិច្ចសម្រេចទេទៀតសម្រាប់វាសនាប្រទេសជាតិតើដូចជាបាក់មួយហើយនោះគាត់តែខាងច្បាប់ដូចថាចាំទៀននៃឲ្យក្រុមហ៊ុនរាប់តែរាប់លានហិកតារាប់លានហិកតានោះអញ្ចឹងមិនវាសនាចិត្តទៅមុខទៅលោកហើយចាំបើវាសនាចិត្តធ្លាក់ទៅទឹកដីលើគេដូចជាចិត្តខាងឲ្យចិត្តខាងអញ្ចឹងតែអានឹងមកលេងកតុសជាពូទៅរត់អ្នកបោះឆ្នោតហ្នឹងយ៉ាងដូចយ៉ាងម៉េចគេថាកាលខ្ញុំមានច្បាប់ខាងចង់តែសង់ច្បាប់ឲ្យជាចិត្តមកតិចទៀតហ្នឹងអញ្ចឹងគាត់ទេប្រតិស្នាតិចទៀតហ្នឹងលោកតើទៅផ្សាយមុខទៅដល់ប្រតិចិត្តអ្នកទៅតើអានឹងកន្តោបជាបរិបទឡោតយ៉ាងម៉េចបាទខ្ញុំដូចថាពីចាក់រៀងចាក់ពីលោកថាតែពាន់ពីការបោះឆ្នោតបានជំនឿទៀតបាទសូមបាទសូមអរគុណលោករ៉េតបាទលោករ៉េតសំណួររបស់លោកមានលក្ខណៈនយោបាយហើយខ្ញុំអញ្ជើញលោកសុកសំអឿនមកចង់ឲ្យលោកបកស្រាយពីទស្សនវិជ្ជាច្បាប់តើច្បាប់អនុញ្ញាតឲ្យយើងធ្វើបានប៉ុណ្ណាតើច្បាប់ហាមឃាត់នៅទង្វើអ្វីខ្លះបាទឥឡូវនេះបើសិនជាលោកសំអឿនឆ្លើយក៏អញ្ជើញប៉ុន្តែខ្ញុំមុននឹងឆ្លើយខ្ញុំបន្ថែមសំណួរទៀតចុះមួយទៀតដែលមានលក្ខណៈពាក់ព័ន្ធនឹងទស្សនវិជ្ជាផ្លូវច្បាប់វិញគឺលោកបឿងបាទលោកក៏សួរតាម Facebook មកលោកថាចុះបើសិនជាក្នុងករណីដែលប្រជាពលរដ្ឋគាត់ទទួលយកអំណោយរបស់គណៈបកនយោបាយណាមួយដែលនៅជាពិសេសបងប្អូននៅតាមជនបទហើយគាត់មិនចេញទៅបោះឆ្នោតតើគាត់មានទោសឬទេបាទគេឲ្យយើងនេះបើគេឲ្យយើងខ្ចីហ្នឹងមកយើងថាយើងយ៉ាងឬក៏មានឬក៏ឲ្យនឹងមានកិច្ចសន្យាថាអីតែទៅបោះយកតែមានទៅក៏អត់មានទេអត់មានបណ្ដាលនឹងការទេដូច្នេះយើងឲ្យយើងយកទៅហើយការទៅបោះឆ្នោតវិញទៅបោះឆ្នោតនៅជាសិទ្ធិរបស់អស់លោកអ្នកប៉ុន្តែជាទស្សនៈខ្ញុំសូមថាសូមឲ្យការទៅបោះឆ្នោតកណ្ដោនឹងទៅបោះឆ្នោតឲ្យគិតបានច្បាស់លាស់ហើយសម្រេចដោយត្រឹមត្រូវកុំឲ្យនិយាយខ្ញុំមិនចង់ឃើញវិជាបរដ្ឋដែលយូរយូរទៅទៅងឿយកន្លែងនឹងការបោះឆ្នោតទេបាទសូមអរគុណសូមត្រឡប់ទៅពីរឿងចលក់ថ្នាំទឹកខ្មៅនឹងតិចដោយសារតែមានការបកស្រាយនឹងមានលក្ខណៈផលផលដែរហើយលោកចាត់ទុកថាមិនមានអ្វីដែលកើតធ្លាប់កើតមានឡើងហើយមិនមានទស្សនវិជ្ជាផ្លូវច្បាប់ក៏ប៉ុន្តែបើសិនជាយើងបន្ថែមទៅត្រង់ចំណុចចេះវិញមានអ្នកម្នាក់គាត់គម្រាមកំហែងគេថាបើសិនជាហ៊ានតែធ្វើអញ្ចឹងគឺមានកំហុស
ព្រមតាន់ហើយគឺមានទោសហើយគឺបាទទៅជាបាត់បាប្រឡំឯកសារអីដូចប៉ុន្តែលោកបានបកស្រាយថាមិនមែនទេក៏ប៉ុន្តែខ្ញុំចង់ទាញពីលក្ខណៈផ្លូវច្បាប់វិញថាបើសិនជាការចោទប្រកាន់នឹងវាមានពិតប្រកបមែនថាអ្នកនឹងប្រឡំអ្នកនឹងអីជាដើមតើស្ថិតនៅក្រោមសមត្ថកិច្ចនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលត្រូវមានភារកិច្ចស៊ើបអង្កេតទៅលើអ្នកដែលចោទគេនឹងវិញទេពីព្រោះអីយើងអាចចោទគេថាប្រឡំបានន័យថាយើងមានទៅធ្វើអីបង្ខំឲ្យគេធ្វើតាមហើយបានគេមិនធ្វើតាមហើយឥឡូវយើងមកចោទគេថាគេប្រឡំយើងទៅវិញដូច្នេះតើវាស្ថិតក្រោមសមត្ថកិច្ចរបស់កជបដែលត្រូវស៊ើបអង្កេតអ្នកនឹងបុគ្គលនឹងវិញទេបាទបុគ្គលដែលហាមគេឬមិនបាទបុគ្គលដែលហាមគេដែលមកចោទគេថាប្រឡំខ្លួនឯងមានទោសព្រមមិនទាន់អីហ្នឹងតើគួរស៊ើបអង្កេតបុគ្គលនឹងវិញទេបាទពីបាត់បង្ខំគេហ្នឹងបាទនេះគឺគាត់ថាអញ្ចឹងព្រោះធម្មតាវាជាបញ្ញាមតិជាអីទេវាជាមតិជាការជួយខ្លួនរបស់មិត្តអ្នកគេឆែកវាអត់ទាន់មានមិនទាន់មានជាបាត់ដំណើរការដើរទៅទេបាទសូមអរគុណលោកសុកសំអឿនដែលបានបកស្រាយទិដ្ឋភាពផ្លូវច្បាប់ទៅលើចំណុចសំខាន់ជាច្រើនមុននឹងការបោះឆ្នោតជាតិមកដល់នេះទី1គឺពាក់ព័ន្ធជាមួយនឹងសិទ្ធិនិងកាតព្វកិច្ចរបស់ប្រជាពលរដ្ឋនិងច្បាប់ដែលកំណត់ឲ្យគាត់ហើយនឹងការដែលលើកឡើងការគម្រាមកំហែងកន្លងមកនេះបើតាមលោកសុកសំអឿនគឺគ្រាន់តែជាការបញ្ចេញមតិនៅឡើយទេដូច្នេះមិនអាចនឹងយកជាការបានទេហើយនឹងការអំពាវនាវគឺតាមអ្វីដែលលោកសុកសំអឿនបានជម្រាបគឺมันមានដូចថាអំណាចផ្លូវច្បាប់ណាដែលដាក់ទោសទណ្ឌទៅលើអ្នកណាម្នាក់ទេហើយក៏มันមានអំណាចផ្លូវច្បាប់ដែលថាតម្រូវឲ្យអ្នកណាត្រូវតែគោរពតាមការអំពាវនាវដែរទោះបីជានៅឋានៈណាក៏ដោយបាទសូមអរគុណលោកច្រើនមែនទែនដែលបានចូលមកបកស្រាយចំណុចដ៏សំខាន់នេះបាទសូមជម្រាបលាលោកបាទបាទជម្រាបលាអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតោះទៅទៀតនេះអ្នកស្រីស៊ូពេជ្រចិន្តានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់ចាស់សូមអញ្ជើញអ្នកស្រីពេជ្រចិន្តាអរគុណអ្នកស្រីមូរីវ៉ាន់ការវាយប្រហារដោយក្របបែកអត្តឃាតមួយនៅក្នុងរដ្ឋធានីកាបុលប្រទេសអាហ្វហ្គានីស្ថានបានសម្លាប់មនុស្សយ៉ាងហោចណាស់12នាក់និងបានធ្វើឲ្យមនុស្សជាង30នាក់ទៀតបានរងរបួសអំពើហិង្សាបង្កឲ្យមានមនុស្សស្លាប់នៅថ្ងៃច័ន្ទនេះបានកើតឡើងនៅមួយថ្ងៃមុននឹងកងកម្លាំងរដ្ឋាភិបាលមានផែនការបញ្ឈប់ប្រតិបត្តិការវាយលុកប្រឆាំងនឹងក្រុមបះបោរតាលីបង់នៅទូទាំងប្រទេសអាហ្វហ្គានីស្ថានក្រមមន្ត្រីអាហ្វហ្គានីស្ថានបាននិយាយថាហេតុការណ៍បំផ្ទុះនេះបានកើតឡើងនៅច្រកចូលក្រសួងអភិវឌ្ឍជនបទនៅក្នុងតំបន់ Darul Laman នៅក្នុងរដ្ឋធានីប្រទេសអាហ្វហ្គានីស្ថានបុគ្គលិកក្រសួងក៏ស្ថិតនៅក្នុងចំណោមជនរងគ្រោះទាំងនោះដែរមិនទាន់មានការអះអាងទទួលខុសត្រូវលើការវាយប្រហារនេះនៅឡើយទេការវាយប្រហារនេះបានកើតឡើងនៅប៉ុន្មានម៉ោងបន្ទាប់ពីអ្នកបំផ្ទុះគ្រាប់បែកប្រដាប់អាវុធ3នាក់បានវាយប្រហារលើអគារនាយកដ្ឋានអប់រំនៅក្នុងក្រុង Jalalabad នៃខេត្ត Nangarhar ប្រទេសអាហ្វហ្គានីស្ថានរដ្ឋាភិបាលសហរដ្ឋអាមេរិកបានប្រកាសនៅក្នុងសប្តាហ៍នេះថានឹងបើកស្ថានទូតអាមេរិកថ្មីនៅក្នុងទីក្រុងតៃប៉ែកោះតៃវ៉ាន់ដែលការនេះបង្ហាញពីទំនាក់ទំនងដ៏រឹងមាំរវាងរដ្ឋាភិបាលទាំងពីរបើទោះបីជាមានសម្ពាធពីរដ្ឋាភិបាលក្រុងប៉េកាំងយ៉ាងណាក៏ដោយក្រុមមន្ត្រីពីរដ្ឋធានី Washington នឹងបង្ហាញគំរូប្លង់សាងសង់ស្ថានទូតអាមេរិកនៅថ្ងៃអង្គារស្អែកនេះដែលជាស្ថាប័នអាមេរិកមួយនៅក្នុងកោះតៃវ៉ាន់ស្ថានទូតនេះនឹងសាងសង់នៅលើផ្ទៃដីទំហំ 14,000 ម៉ែត្រការ៉េនិងត្រូវចំណាយថវិកាអស់250លានដុល្លារស្ថិតនៅភាគខាងកើតក្នុងរដ្ឋធានីរបស់កោះតៃវ៉ាន់ស្ថានទូតថ្មីនេះនឹងជំនួសឲ្យស្ថានទូតអាមេរិកចាស់ដែលស្ថិតនៅកណ្ដាលទីក្រុងនេះប៉ុន្មានឆ្នាំមកនេះសហរដ្ឋអាមេរិកបានរើស្ថានបេសកកម្មរបស់ខ្លួននៅជុំវិញពិភពលោកអនុលោមទៅតាមបទបញ្ជាសន្តិសុខថ្មីបន្ទាប់ពីហេតុការណ៍បំផ្ទុះគ្រាប់បែកនៅក្នុងស្ថានទូតសហរដ្ឋអាមេរិកក្នុងទ្វីបអាហ្វ្រិកកាលពី20ឆ្នាំមុនក្រសួងការបរទេសសហរដ្ឋអាមេរិកចំណាយថវិកា 21,000 លានដុល្លារដើម្បីបដូរទីតាំងស្ថានទូត201កន្លែងដែលត្រូវបានក្រុមមន្ត្រីនៃការិយាល័យទទួលខុសត្រូវទូទៅរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកថាគ្មានសុវត្ថិភាពនិងមានសភាពទ្រុឌទ្រោមរ
ដ្ឋាភិបាលក្រុងប៉េកាំងប្រហែលជាមិនចូលរួមដោយផ្ទាល់នៅក្នុងជំនួបកម្ពុជារវាងរោគប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនទេប៉ុន្តែនឹងធ្វើជាភាគីទី3មិនចេញមុខនៅក្នុងបន្ទប់ប្រជុំនេះដូចទៅនឹងប្រទេសផ្សេងទៀតនៅក្នុងតំបន់ដែរប្រទេសចិននឹងឃ្លាំមើលជំនួបកម្ពុជារវាងលោកត្រាំនិងលោកគីមយ៉ាងដិតដល់បំផុតដើម្បីរកមើលថាតើលទ្ធផលនៃជំនួបកម្ពុជានេះនឹងប៉ះពាល់ដល់អត្ថប្រយោជន៍របស់ខ្លួនឬយ៉ាងណានោះនៅអំឡុងពេលរៀបចំជំនួបកម្ពុជាដែលមានការផ្លាស់ប្ដូរជាច្រើនដងនេះប្រទេសចិនបានដើរតួនាទីយ៉ាងសំខាន់នៅក្នុងដំណើរការនេះក្រុមអ្នកវិភាគបានគូបញ្ជាក់ថាការចូលរួមរបស់រដ្ឋាភិបាលក្រុងប៉េកាំងក្នុងការដាក់ទណ្ឌកម្មអន្តរជាតិលើរដ្ឋាភិបាលក្រុងព្យុងយ៉ាងគឺជាកត្តាមួយយ៉ាងសំខាន់ដែលជំរុញឲ្យលោកគីមចូលរួមក្នុងតុចរចានេះរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo នៅថ្ងៃច័ន្ទនេះបានថ្លែងថាគោលបំណងចុងក្រោយនៃជំនួបកម្ពុជាជាមួយកូរ៉េខាងជើងគឺមិនផ្លាស់ប្ដូរហើយសហរដ្ឋអាមេរិកពិតជាចង់ឃើញថាកូរ៉េខាងជើងគោរពតាមការប្រាជ្ញាចិត្តដោយធ្វើមិនឲ្យមាននុយក្លេអ៊ែររបស់ខ្លួនឬយ៉ាងណានោះលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនៅថ្ងៃអង្គារនេះនឹងចូលរួមនៅក្នុងជំនួបកម្ពុជាជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននៅក្នុងប្រទេសសង្ហរបុរីដែលត្រូវបានគេរំពឹងថានឹងបញ្ចប់កម្មវិធីនុយក្លេអ៊ែរនិងកំជ្រួចមីស៊ីលប្លង់ឆ្លងទ្វីបរបស់កូរ៉េខាងជើងជាថ្នូរនឹងអត្ថប្រយោជន៍ផ្នែកការទូតនិងសេដ្ឋកិច្ចលោក Pompeo បានថ្លែងថាលោក Trump ត្រៀមខ្លួនរួចជាស្រេចសម្រាប់ជំនួបកម្ពុជានេះហើយលោកមានសតិធិនិយមថានឹងទទួលបានជោគជ័យពីជំនួបកម្ពុជានេះមនុស្សជាង100នាក់ត្រូវបានចាប់ខ្លួននៅក្នុងប្រទេសវៀតណាមបន្ទាប់ពីមានបាតុកម្មហិង្សាជាច្រើនបានកើតឡើងនៅជុំវិញសំណើច្បាប់ស្ដីពីតំបន់សេដ្ឋកិច្ចពិសេសដែលធ្វើឲ្យប្រជាពលរដ្ឋជាច្រើនបារម្ភថានឹងផ្ដល់អត្ថប្រយោជន៍មិនស្មើភាពគ្នាទៅភាគីខាងក្រុមហ៊ុនចិនក្រុមបាតុករបានគប់ដុំថ្មនិងគ្រាប់បាយកាយឆ្នៃប្រាសាងទៅលើទីស្នាក់ការរដ្ឋាភិបាលក្នុងខេត្តប៊ិនធួនទីភ្នាក់ងារសារព័ត៌មានរដ្ឋវៀតណាម VN Express បានរាយការណ៍ថាមនុស្ស102នាក់ត្រូវបានចាប់ខ្លួនហើយប៉ូលីសរាប់សិបនាក់បានរងរបួសនៅអំឡុងពេលប៉ះទង្គិចគ្នាជាមួយក្រុមបាតុករទាំងនេះសារព័ត៌មាន VN Express រាយការណ៍ថាអគាររដ្ឋាភិបាលត្រូវបានបំផ្លាញមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនគ្រប់គ្រងលើរដ្ឋាភិបាលផ្ដាច់ការមួយដែលគេស្គាល់ជាទូទៅថាជារបបដឹកនាំរំលោភសិទ្ធិមនុស្សដ៏អាក្រក់បំផុតមួយនៅលើពិភពលោកប៉ុន្តែស្របពេលដែលមេដឹកនាំកូរ៉េខាងជើងវ័យក្មេងរូបនេះលេចមុខមាត់នៅលើឆាកអន្តរជាតិនៅមុនជំនួបជាប្រវត្តិសាស្ត្ររបស់លោកជាមួយនឹងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំចូលមកដល់នៅថ្ងៃអង្គារស្អែកនេះគេឃើញមានការពិភាក្សាតិចតួចប៉ុណ្ណោះអំពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងនៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍មុនពេលកិច្ចប្រជុំនៅក្នុងប្រទេសសង្ហបុរីចូលមកដល់លោកត្រាំបានសរសើរលោកគីមចុងអ៊ុនថាជាមនុស្សពោពេញដោយកិត្តិយសនិងមានការបើកចំហដែលនេះមានការផ្ទុយស្រឡះពីការដែលលោកបានហៅលោកគីមចុងអ៊ុនថាអាលឥតរ៉ុកកែតកាលពីប៉ុន្មានខែមុនគេនៅមិនទាន់ច្បាស់ទេថាជំនួបកម្ពុជារវាងលោកត្រាំនិងលោកគីមនឹងផ្តោតលើបញ្ហាសិទ្ធិមនុស្សដែរឬយ៉ាងណានោះកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ.voanews.com